ជាការពិតដែលរទេសដែលស៊ឺបូតបាទប្រធានក្លឹបភេទយ៉ាងឌីអាខាដេមីសម្រេចចិត្តលុបចោលនៅការប្រកួតទាំងស្រុងរបស់ភេទដើមនិងឈូចរើនដែលមកប្រកួតនៅឯទឹកដីខ្មែរដោយមូលហេតុគឺដោយសារតែអ្នកគាំទ្រថៃមិនសប្បាយចិត្តដូច្នេះហើយទើបគាត់ធ្វើតាមបំណងអ្នកគាំទ្រនៅយប់មិញនេះឃើញថាប្រមាណជាម៉ោង ប្រហែលជាជិត10យប់បងប្អូនប្រិយមិត្តយប់មិញនេះអញ្ចឹងសឺបូតក៏បានបង្ហោះសារមួយនៅលើបណ្ដាញសង្គមFacebookរបស់គាត់ដោយគាត់ផ្អាកយកកីឡាករ3រូបបាទមានកីឡាករថងណយមានកីឡាករឈូចរើននិងកីឡាករភេទដាំបាទបងប្អូនតើគាត់ជាបានដឹងហើយនៅក្នុងមហាព្រឹត្តិការណ៍រៀងអោបឃីងគុនខ្មែរដែលសហការដោយរវាងស្ថានីយទូរទស្សន៍ជាតិTVK ជាមួយនឹងគ្រុតបាទភេទជ្ជៈគ្រុត បានបង្កើតនៅព្រឹត្តិការណ៍មួយដែលមានឈ្មោះថារីងអោវវ៉ាធវលរីងអោវឃីងបាទជាព្រឹត្តិការណ៍ដណ្ដើមខ្សែក្រវ៉ាត់ដែលមិនធ្លាប់មានរហូតទៅដល់5គូទឹកប្រាក់សរុបរហូតទៅដល់120លានរៀលសម្រាប់ឧបត្ថម្ភ5គូក្នុងមួយគូ20លានរៀលផងដែរនៅក្នុងនោះមានជំនួបជួបគ្នាដល់កក្រៅក្រវិញជើងខ្លាំងរបស់ប្រជាជាតិថៃចំនួន3 រូបដែលជាកីឡាករដែលមានឈ្មោះបោះសម្លេងក៏ដូចជាជួមុខល្អកាញ់ជង្គង់ភេទដាំបាទកីឡាករភេទដាំភេទជនីអាខាដេមីនិងកីឡាករឈូឆារឿនបាទនិងកីឡាករម្នាក់ទៀតគឺដេមីឈ្មោះថាថងណយអ្នកទាំងបីនេះនឹងមានវត្តមានប្រកួតនៅទឹកដីប្រជាជាតិកម្ពុជាយើងថ្ងៃទី30/31ចុងខែមីនាឆ្នាំនេះហើយប៉ុន្តែនៅយប់មិញនេះបាទនៅយប់មិញនេះស៊ឺបូត គាត់បានសម្រេចចិត្តលុបចោលនៅការប្រកួតទាំងស្រុងបាទរបស់ភេទដាំរបស់ឈូចរើននិងរបស់ថងណយដែលមកប្រកួតនៅខ្មែរមូលហេតុគឺដោយសារតែអ្នកគ្រប់គ្រងខាងថៃនឹងគេមិនសប្បាយចិត្តដូច្នេះហើយទើបស៊ឺបូតគាត់បានសម្រេចចិត្តលុបចោលនៅការប្រកួតនេះតាមបំណងរបស់អ្នកគ្រប់គ្រងព្រោះអីអ្នកគ្រប់គ្រងថៃប៉ុន្មានថ្ងៃនេះគ្រាន់តែដឹងវត្តមានអ្នកទាំងពីរទាំងបីនេះមកប្រកួតនៅទឹកដីប្រជាជាតិកម្ពុជា គឺមានការរិះគន់ជាខ្លាំងស្របពេលដែលស៊ឺបូតគាត់បានន័យថាក្បាច់គុណរបស់ខ្មែរនិងក្បាច់គុណរបស់មួយថៃគាត់មិនដឹងថាអ្នកណាកើតមុនអ្នកណាកើតក្រោយហើយគាត់ដឹងថាកីឡាគឺជាមិត្តភាពតែប៉ុណ្ណោះហើយពេលនេះគឺជាពេលវេលាមួយដែលប្រសិនបើបាទស៊ឺបូតគាត់ធ្វើបែបនេះមែនធ្វើតាមបំណងអ្នកគ្រប់គ្រងរបស់គេមែនច្បាស់ណាស់ TVK ប្រកាសជាឧឈាមហើយបងប្អូនប្រិយមិត្ត មើលទៅរឿងកាន់តែធំទៅមុខហើយរវាងប្រដាល់ខ្មែរនិងថៃរបស់យើងបងប្អូនណាគេហ៊ានធ្វើតាមបំណងអ្នកគ្រប់គ្រងរបស់គេចង់វៀនស្រុកយើងវិញអ្នកគ្រប់គ្រងសូមមកឈប់យកកីឡាករខាងផ្ទះលេខ2ហ្នឹងមកប្រកួតប៉ុន្តែយើងនៅតែឃើញយើងមកដដែលមិនធ្វើតាមសំណូមពររបស់អ្នកគ្រប់គ្រងឡើយចង់សង្ឃឹមថាបាទបងប្អូនប្រិយមិត្តនឹងជួយចែករំលែក ជាមួយនឹងការចែករំលែករបស់ខ្ញុំនេះហើយព័ត៌មាននេះក៏មិនទាន់ច្បាស់ការ100%ចេញពីខាងស្ថានីយទូរទស្សន៍ដែរបើមានការខុសឆ្គងក៏សូមខន្តីអភ័យទោសព្រោះនេះជាការលើកឡើងរបស់បាទស៊ឺបូតភេទយិនឌីអាខាដេមីដែលគាត់បានបង្ហោះនៅលើផេករបស់គាត់តែប៉ុណ្ណោះបាទអរគុណច្រើនជម្រាបលា